ម៉ានណាបើអត់ដែរទេលើកទី1ហើយលើកទី1ជាប់មិនស្អាតបាត់ហើយមិនមកតិចទាំងដល់ណាបងចាប់បានមិញហ្នឹងអូម៉ែរង60ម៉ែត្រអើចុះឈឺដែរបើឲ្យសួរតាមត្រង់ហ្នឹងជួយឲ្យបងឈឺជើងចុះទៅឲ្យឆោតគេអូតាមម៉ូតូអូតាមផ្លូវអីឲ្យដៃគេថាគេឈឺឬងាប់ហ៎បងមកអូអីយងអើលើកហ្នឹងអត់អូតែលើកមុនមុនឲ្យអាចឲ្យមើលចោលផ្សេងផ្សេងមើលឆោតគេអូតាមផ្លូវឲ្យមានអាណិតគេអត់ដឹងងងហ៎មានដឹងជន់ដងគ្រូម៉ានេះស្លាប់អ្នកខ្លះស្លាប់អ្នកខ្លះពីការអ្នកខ្លះរបូតឲ្យសាពួកឯងលឿនឯងចុះឈឺដែរបងឈឺមិនបានឈឺងងតោឲ្យងងអើដូចតោឈឺហ៎ឈឺខ្លាំងហ៎អ្ហ៎ជឿខ្លាំងហ៎អើដល់ពេលជឿខ្លាំងចឹងឲ្យមានឯងប្រាំទៅចោលហ៎កុំឲ្យឆក់គេទេពេលដែលដួលទៅវាជឿចឹងហ៎ហ៎ប្រាំម៉ាត់មកអត់ឈឺដល់ងងដល់ដល់ម៉េចអើពេលឲ្យឆក់គេគេដួលក៏វាគេជឿចឹងហ៎យកលះអបៅម៉ែអញមួយឲ្យឆក់ឲ្យឃើញឯងគាត់ស្បឹកជើងមួយដល់រងថ្ងៃឯងសាពួកអាចោលឆក់ដូចឯងហ្នឹងតែឥឡូវនិយាយមួយម៉ាត់ចុងក្រោយប្រាប់ម៉ាក់ប៉ាលាម៉ាក់ប៉ាចុងក្រោយហើយហើយចេញមកវិញនឹងធ្វើអីបន្តទៀតមើលនិយាយមួយម៉ាត់មកឲ្យគាត់អស់ចិត្តហើយស្ដាយក្រោយហ៎ស្ដាយស្ដាយក្រោយនៅធ្វើទៅមើលបែបហ្នឹងស្ដាយហើយឈ្មោះអាប៊ីហ៎បងអាប៊ីក្រុមអីក្រុមចៅហ្នឹងបងមានក្រុមហ៎បងអាតែមិនចាញ់ឆក់លើដបងហ៎អើហើយតែស្មាត់តែចាប់បានលើដបងហូតណាជើងល្អណាណាគេណាណាយកមិញហ៎ណាគេណាឆក់មិញណាគេណាឆក់អូនពីមតនេះមិញបាទឆក់អីទេបងឆក់ដបងបាទជំនះទេបងអត់បានទេណាបងទៅណាមិញអញ្ញាតាក្រុមជីវិសួរទៅដល់ប្រជាជនដែលទស្សនាតាមយន្តភាពព័ត៌មានប្រេសញូគឺកាលនេះចាប់បានជនសង្ស័យ3នាក់យើងណៃជីវិក្រោយឯងម៉ូតូគេអ្នកលូមកណាអាសាអាសាទេបងតាមមួយទៀតបងអាសានេះមួយទៀតអាសានេះមួយទៀតអូនេះមួយទៀតអូនេះហ្នឹងឯងអាប៉ៅណៃអ្នកលូឆក់មិញឯងគេថាបលីឃើញឯងឆក់តបផ្នែកយោណាខាងណាអ្នកលូឆក់3នាក់អូនេះលូឆក់ឯងបាទបើជួនណាឃើញនេះជួនថងថ្ងៃម្នាក់នៅក្នុងចំណោមនេះ3នាក់ដែលត្រូវបានហើយមុនព្រះគេ3នាក់ព្រះណាឆោពេលណាគេណាឆោមកបើមិញណាឆោឲ្យពីណាឆោងើយមុខទីមើលបាទគឺជនសង្ស័យក្នុងចំណោមគ្នា3នាក់មកបើនេះហ៎អត់ដឹងឈ្មោះអីទេហ៎អូនឈ្មោះអីអាបងប្រុសមកបើឈ្មោះ5មកអូនណាគាត់ទៅពោះកៅមកហ្នឹងគាត់អាចឆ្លងមេទៅណាបាទគឺជនសង្ស័យសមត្ថកិច្ចបញ្ជាក់គឺអូននេះជិះម៉ូតូនិចហ្នឹងអ្នកឆក់លោកដៃឆក់ហើយម៉ូតូអាសាំងមកឆក់ម្ដងទៀតក្នុងចំណោមគ្នា3នាក់អត់ធ្វើសកម្មភាពអត់ឆក់អកបោកអឺបោះជនបរទេសអូនដល់ជីខាងក្រោយហ្នឹងអូអត់ប្រហែលធ្វើប្រហែលហ្នឹងវាតែឆក់បើយ៉ាងហ្នឹងដងតែអូនណាដងអូនជើងហើយហូតដល់ណាអូនមិនជីទៅហូតដល់ណាអត់ទៅជីទៅ60ម៉ែត្រទៅជីទៅ60ម៉ែត្របើមិញលឺថាទេមកគ្នាណាក់ក្រោយជួបគ្នាណៃមិញទៀតមិញហ្នឹងខ្លាំងមែនតើឲ្យបានទៅប្រជាជនបានឃើញហើយគឺឥឡូវហ្នឹងគឺជនសង្ស័យក្នុងចំណោមគ្នាអ្នកបើនេះបាទគឺក្នុងចំណោមគ្នា3នាក់ដែលបានធ្វើសកម្មភាពបាទឆក់ទៅលើជនក្នុងគ្រោះបាទទៅជនក្នុងគ្រោះបាទគេណាឆក់ហ្នឹងណាបាទតែឃើញឲ្យឆក់
មកនេះជួយបានឃើញនេះម្នាក់ទៀតមែនអ្នកឆក់ទេអានេះអ្នកដុបអានេះអានេះអ្នកដុបអីឈីមម្នាក់ឯងឈីមម្នាក់ឯងម៉ូតូម៉ូតូនេះជីមកអ្នកជាសងជាសងផងដែរដុបគេមកបាញ់ហ្នឹងឯងអូសងសងໄປហ្នឹងឯងចាបងបងអូននេះជីគេជាសងគ្រប់រូបទេមានលូឆាដែរបងអូបាត់គូដែរបាត់គូដែរបាត់គូបាយបាយដែរតាមឈើផងហើយបងតែយ៉ាងមិនដែរតែជួយទៅដល់បែបនឹងឈប់នេះនេះអត់ដឹងទេបាទបើជួយបានឃើញគឺឆក់ក្បោបអត់ឡើយបាត់ទៅទៀតឆក់ហ្នឹងបានលុយបានក្បោបហើយជិះទឹកប្រាក់ហើយជិះប្រហែលហ្នឹងមែនដឹងដែរនៅក្បោបនៅជុំក្នុងព្រោះអត់ដឹងទេនៅអញ្ចឹងបាទយើងកំឡុងម៉ៃខាត់បានម្នាក់នៅវត្តមហាមន្ត្រីហើយពីរអ្នកទៀតបាទអំពៅច្បាស់អំពៅបាទអញ្ចឹងម៉ូតូពីរគ្រឿងមែនទេបាទម៉ូតូពីរគ្រឿង3នាក់ម៉ូតូពីរគ្រឿងបាទគឺបងប្អូនអនុភិនយុវឋាននគរបាលព្រំមិនតាន់ដែលបានធ្វើការដេញចាប់បានជនសង្ស័យក្នុងចំណោមគ្នា3នាក់ចាប់បានតែ3តែម្ដងនៅត្រង់ចំណុចក្នុងសង្កាត់បឹងកងទី2ខណ្ឌបឹងកេងកងរាជធានីភ្នំពេញហើយឥឡូវហ្នឹងគឺជនសង្ស័យត្រូវបានសមត្ថកិច្ចឃាត់ខ្លួនបានទាំង3នាក់ហ្នឹងហើយដើម្បីបញ្ជូនទៅកាន់នាយកដ្ឋាននគរបាលព្រំមិនតាន់អំពីចាត់ការតាមតេទីពាក់ព័ន្ធនឹងករណីឆក់ទៅលើជនជាតិបរទេសបាក់កបោជនជាតិបរទេសតែមិនបានសម្រេចត្រូវបានសមត្ថកិច្ចធ្វើការដេញបដិញបផាត់ចាប់ពីងរហូតខាត់បានរហូតដល់ចំណុចម្ដុំវត្តមហាមន្ត្រីមួយម្នាក់និង2នាក់ទៀតខាត់បាននៅម្ដុំផ្លូវ60ម៉ែត្របាទបាន2នាក់នៅក្នុងចំណោមគ្នា3នាក់អត់បងមានជួយគេអត់ជួយបងតាមដល់ហើយជួយគេហើយមានតែជន់រងប្រហែលនេះបាទវាជន់ខាងឃើញជន់ខាងស្អីអត់តែ3នាក់ដែរសមត្ថកិច្ចនាយកដ្ឋាននគរបាលព្រំមិនតាន់គឺដេញបផាត់ចាប់ពីគាត់បានភ្លាមភ្លាមបន្ទាប់ពីធ្វើសកម្មភាពឆក់កបោពីបរិះនោះជន់បរទេស2នាក់នោះដែរកំពុងដើរម្នាក់ឯងប៉ុន្តែឆក់ម្នាក់តែគាត់គ្នាគាត់មាន2នាក់ដែលសមត្ថកិច្ចធ្វើការឃាត់បាននៅត្រង់ចំណុចម្ដុំវត្តទូម្ដុំវត្តមហាមន្ត្រីម្នាក់ហើយឆក់នៅផ្លូវ34កាយនិងផ្លូវ143ក្នុងសង្កាត់បឹងកងទី2ខណ្ឌបឹងកងរាជធានីភ្នំពេញបាទសូមអាប់ដេតគឺបានមកបើហើយប្រាប់បងណាឈ្មោះគេអូនអាយុម៉ានអូន20បើទៅមិញនាំគ្នាមកវិញណា3នាក់ហ្នឹងឯងឈ្មោះអាប៊ីឯងមកវិញកោះពេញកោះពេជ្រយោណែអរេសួនដាច់តាហាសួនដាច់តាសួនដាច់តាអត់ទៅផងនៅណាមិញជីរមើលឆក់អត់ទេញ៉ាំអីញ៉ាំអីមិនបានចូលឆក់ហីយ៉ាងម៉េចដឹងដែរពីណាពីណាមិញគេបលីថាណៃជីមតោសាសាហ្នឹងមានណាបងខ្ញុំមានជីប្រមុតណាហ៎ខ្ញុំមិនតែជីសាហាអូណៃចាប់បានវត្តមហាត្រីម្នាក់ឯងអញ្ចឹងជាសង់ហ្នឹងឯងបាទជាសង់អូអពីអូនពីណែនោះអញ្ចឹងគ្នាណៃពីណែនោះតែចូលឆក់អញ្ចឹងអូខេអញ្ចឹងអណៃដឹងទេជីតាមក្រោយគេអញ្ចឹងគេថាអណៃបាត់គូតែបើអូនដែរថាអូនណាអូនណាទៅយាត្រងមើលមែនទេតូបអីអណាតូនអាចអណៃយាត្រងមើលយកផ្ញើបាត់ហើយអូនមើលបាត់ហើយអត់ថាខ្លួនមកដល់ចាំមើលលើកទី1អញ្ចឹងហ្នឹងមួយមកអាពេលគេប្រមូលប្រមូលថាម៉េចអូនថាថាគេថាម៉េចជីឃើញដំណងទៅអីបើបាទមកឃើញដំណងទៅហើយគ្នាអណៃពីណានោះឆក់យូរនៅអត់ឆ្លប់ឆាក់ទេអត់ដឹងអានេះហ៊ាននៅណា
ឈប់រៀនយូរហើយហ្នឹងអូចេះទៅណាអូចេះណាចាំនៅព្រៃឯងព្រៃឯងហើយនេះសិស្សអ្នកព្រៃឯងទាំងអស់គ្នាពីរអ្នកទៀតទេណាអត់ដឹងទេបើស្គាល់គ្នាតាមណាបើបាននៅសួនតាតាហើយតែវាសំសាមហើយសើអាហើយជួនបានធ្វើគឺជួនសងសាយ3នាក់នៅក្នុងបែលដែលធ្វើសកម្មភាពឆក់អញ្ចឹងមួយណាអ្នកដប់បណៃហ៎អូមាត់ភ័ក្រអ្នកដប់ចុះមួយណាអ្នកដប់ប្រកបប្រកាសអឺមិញថាអូនមួយដែលខ្លោចជាប់នៅអសងនេះអ្នកដប់ហើយបាទគឺឥឡូវជួងសង្ស័យទាំង3នាក់ទៅបានសមាជិកបញ្ជូនទៅកាន់នាយកដ្ឋាននគរបាលព្រំប្រទានដើម្បីຈັດការតាមតេភីអពពណ៌នឹងចាក់នៃឆក់ប្រវោកជនបរទេសបាទมันបានសម្រេចលើតាមបណ្ដោយឆ្លូវ304កាយនៅឆ្លូវ143ក្នុងសង្កាត់បាទស្ថិតនៅក្នុងសង្កាត់បាទបឹងកងទី2ខណ្ឌបឹងកងរាជធានីភ្នំពេញហើយឥឡូវហ្នឹងក៏បានសម្រាប់ចែកជួងទៅកាន់នាយកដ្ឋាននគរបាលព្រំប្រទានឯងពាក់ព័ន្ធនឹងករណីជួងសង្ស័យដែលធ្វើសកម្មភាពឆក់កម្ពុជារបស់ជួងក្នុងគ្រោះលើតាមបាល់ផ្លេច34ហើយខាងនោះជួងក្នុងគ្រោះជួងបរទេសដែលត្រូវបានជួងសង្ស័យ